អរព្រះគុណព្រះជាម្ចាស់ដែលយើងបានជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនីតិប៉ះពាល់ចិត្តសូមឲ្យលោកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរកិច្ចការជំពូក9ខ1រហូតដល់ខ9ដែលយើងនឹងសិក្សាទៅលើប្រធានបទអស់អ្នកដែលរឹងនិងដំណឹងល្អគ្មាននរណាម្នាក់មានបំណងចិត្តដែលមានសេរីភាពទាល់តែសោះគ្រប់បំណងចិត្តទាំងអស់ស្ថិតនៅក្រោមបំណងព្រះហឫទ័យដ៏ធំឧត្តមដ៏ខ្ពស់បំផុតនិងមានគ្រប់ទាំងអំណាចរបស់ផងព្រះជាម្ចាស់ដ៏រុងសូមស្វាគមន៍ចូលមកកម្មវិធីប៉ះពាល់ចិត្តជាប៉ុនតិចបង្រៀនព្រះបន្ទូលដោយបណ្ឌិត Charles Stanley មានមនុស្សជាច្រើនប្រឆាំងដំណឹងល្អនិងអ្វីៗគ្រប់បែបយ៉ាងទាក់ទងនឹងដំណឹងល្អដោយបើកចំហតើលោកអ្នកធ្លាប់ឆ្ងល់ដែរឬទេថាមនុស្សដូចនេះអាចបានសង្គ្រោះឬក៏អត់នៅថ្ងៃនេះបណ្ឌិត Charles Stanley រំលឹកយើងថាគ្មានមនុស្សណាម្នាក់អាក្រក់ឬខូខើខ្លាំងពេករហូតធ្វើឲ្យពួកគេមិនអាចទទួលបានសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់នោះឡើយកម្មវិធីថ្ងៃនេះណែនាំយើងឲ្យស្គាល់មនុស្សម្នាក់ដែលមិនត្រឹមតែបានបដិសេធព្រះគ្រីស្ទប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានបៀតបៀនយ៉ាងខ្លាំងចំពោះអស់អ្នកដែលបានបង្ហាញសេចក្តីជំនឿលើព្រះម្ចាស់ផងដែរទោះដូច្នេះក៏ដោយក៏ព្រះជាម្ចាស់បានឈោងចាប់មនុស្សនេះបានសង្គ្រោះគាត់ហើយបានធ្វើឲ្យគាត់ក្លាយជាអ្នកប្រកាសដំណឹងល្អដ៏អស្ចារ្យបំផុតនៅសតវត្សទី1សូមចូលរួមសិក្សាបន្ថែមទៀតអំពីការព្រះជាម្ចាស់ឈោងចាប់អស់អ្នកដែលរឹងតតឹងនឹងដំណឹងល្អដោយសេចក្តីស្រឡាញ់របស់ព្រះអង្គសូមចូលរួមស្ដាប់បណ្ឌិត Charles Stanley បកស្រាយតើលោកអ្នកធ្លាប់បានជួបនឹងមនុស្សណាម្នាក់ដែលបន្ទាប់ពីលោកអ្នកបានចូលទៅជិតគេមួយរយៈពេលខ្លីនោះលោកអ្នកបានគិតថាគេនឹងមិនបានទទួលនឹងការសង្គ្រោះឡើយខ្ញុំមិនដឹងថាព្រះជាម្ចាស់នឹងដោះស្រាយជាមួយនឹងមនុស្សដែលមានចរិតលក្ខណៈបែបនេះយ៉ាងដូចម្តេចទេគេហាក់បីដូចជាមានចិត្តល្វីងជូរចត់ដាក់ព្រះប្រឆាំងជាមួយនឹងព្រះយ៉ាងខ្លាំងប្រឆាំងជាមួយនឹងក្រុមជំនុំមិនព្រមទទួលជឿលើព្រះគម្ពីរហើយជេរប្រមាថយ៉ាងខ្លាំងដល់ព្រះយេស៊ូវហើយខ្ញុំគិតថាគេនឹងមិនបានទទួលសង្គ្រោះឡើយពួកយើងទាំងអស់គ្នាសុទ្ធតែបានជួបនឹងមនុស្សដែលយើងគិតថាព្រះជាម្ចាស់អើយតើព្រះអង្គអាចឈោងចាប់មនុស្សបែបនេះយ៉ាងដូចម្តេចប៉ុន្តែការមួយដែលជាភ័ស្តុតាងដ៏ច្បាស់ពីព្រះគម្ពីរมันមានមនុស្សណាម្នាក់ដែលអាក្រក់ដែលខូចខើកាចសាហាវហើយដែលពិបាកសម្រាប់ព្រះជាម្ចាស់និងសង្គ្រោះពួកគេឡើយវាគួរឲ្យចាប់អារម្មណ៍ណាស់នៅក្នុងព្រះគម្ពីរនៅពេលដែលលោកអ្នកបានដឹងអំពីដំណឹងល្អដែលថាមនុស្សភាគច្រើនដែលព្រះយេស៊ូវបាននាំឲ្យគេស្គាល់ព្រះអង្គទ្រង់គឺជាអស់អ្នកដែលមកជួបនឹងព្រះអង្គពិតណាស់ដូចជាលោកសាខេដែលបានឈរនៅលើដើមឈើហើយនៅពេលដែលព្រះយេស៊ូវបានឃើញគាត់នោះព្រះអង្គបានមានបន្ទូលនៅក្នុងព្រះគម្ពីរលូកាជំពូក19ខ5ថាលោកសាខេអើយសូមអញ្ជើញមកជាប្រញាប់ត្បិតនៅថ្ងៃនេះខ្ញុំត្រូវស្នាក់នៅផ្ទះលោកមនុស្សខ្វាក់ម្នាក់ដែលមានឈ្មោះបាទីមេកំពុងតែអង្គុយនៅក្បែរផ្លូវគាត់ស្រែកហៅព្រះយេស៊ូវហើយឲ្យព្រះយេស៊ូវប្រោសឲ្យគាត់បានជានៅក្នុងព្រះគម្ពីរម៉ាកុសជំពូក10ខ46រហូតដល់52ហើយបន្តមកទៀតគឺមានអ្នកត្រួតត្រាវ័យក្មេងដ៏ស្ដុកស្ដម្នាក់បានទៅជួបជាមួយនឹងព្រះអង្គក្រាបចុះហើយនិយាយនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក19ខ16ថាលោកគ្រូតើត្រូវប្រព្រឹត្តអំពើល្អអ្វីខ្លះដើម្បីឲ្យមានជីវិតអកលជានិច្ចហើយមួយទៀតគឺមានស្ត្រីម្នាក់បានពាល់ជាប្រផុសរបស់ផងព្រះអង្គហើយព្រះអង្គបានដឹងថាមានអំណាចផ្សាយភាយចេញពីព្រះអង្គទៅហើយនាងក៏ត្រូវបានប្រោះឲ្យជាគឺនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក9ខ20មានស្ត្រីម្នាក់កើតជំងឺធ្លាក់ឈាម12ឆ្នាំមកហើយនាងមកពីក្រោយព្រះយេស៊ូវហើយពណ៌ជាប្រផុសរបស់ផងព្រះអង្គប៉ុន្តែចំពោះអស់អ្នកដែលប្រឆាំងនឹងព្រះអង្គវិញយ៉ាងដូចម្តេចដែរពួកគេប្រឆាំងដោយស្ម័គ្រពីចិត្តនៅឱកាសទទួលបាននៅសេចក្តីសង្គ្រោះពួកគេមិនចង់និយាយអំពីព្រះគម្ពីរពួកគេមិនចង់ឲ្យលោកអ្នកបាននិយាយអំពីព្រះយេស៊ូវប្រាប់ពួកគេហើយពួកគេក៏ប្រឆាំងយ៉ាងខ្លាំងក្លាអំពីការនេះដែរតើការឈោងចាប់របស់ព្រះជាម្ចាស់ចំពោះមនុស្សបែបនេះយ៉ាងដូចម្តេចដែរតើការឈោងចាប់របស់ផងព្រះជាម្ចាស់ចំពោះអ្នកដែលខឹងនឹងព្រះអង្គយ៉ាងខ្លាំងនេះយ៉ាងដូចម្តេចដែរខ្ញុំចង់ឲ្យលោកអ្នកបានបើកទៅកាន់ព្រះគម្ពីរកិច្ចការជំពូកទី9ពីព្រោះមានគំរូដ៏អស្ចារ្យមួយដែលព្រះជាម្ចាស់បានធ្វើនៅក្នុងជីវិតរបស់មនុស្សម្នាក់ដែលលោកម្នាក់នោះគឺស្អប់ព្រះជាម្ចាស់យ៉ាងខ្លាំងហើយគាត់បានធ្វើគ្រប់បែបយ៉ាងដោយអំណាចរបស់ផងគាត់ដើម្បីនឹងកម្ចាត់ព្រះនាមរបស់ផងព្រះជាម្ចាស់ចោលសូមមើលនៅក្នុងព្រះគម្ពីរកិច្ចការជំពូក9ខ1រហូតដល់ខ9នៅពេលនោះលោកសូលគិតតែពីគម្រាមកំហែងនិងសម្លាប់សិស្សរបស់ព្រះជាម្ចាស់ជានិច្ច
គាត់ទៅជួបលោកមហាបូជាចារ្យសុំលិខិតអនុញ្ញាតចូលទៅសាលាប្រជុំនានានៅក្រុងដាម៉ាស់ក្រែងរកឃើញអ្នកខ្លះនៅទីនោះដែលដើរតាមមាគ៌ារបស់ព្រះជាម្ចាស់ទោះជាប្រុសឬស្ត្រីក្តីគាត់នឹងចងនាំគេមកក្រុងយេរូសាឡិមពេលគាត់ធ្វើដំណើរជិតដល់ក្រុងដាម៉ាស់ហើយស្រាប់តែមានពន្លឺមួយចាំងពីផ្ទៃមេឃមកជុំវិញគាត់គាត់ក៏ដួលចុះហើយឮសូរសំឡេងមួយពលមកកាន់គាត់ថាសូលអើយហេតុដូចម្តេចបានជាអ្នកបៀតបៀនខ្ញុំសូលសួរវិញថាលោកម្ចាស់អើយតើលោកជានរណាសំឡេងនោះក៏ឆ្លើយឡើងថាខ្ញុំជាយេស៊ូដែលអ្នកកំពុងតែបៀតបៀនចូលក្រោកឡើងហើយចូលទៅទីក្រុងនៅទីនោះមានគេប្រាប់អ្នកថាត្រូវធ្វើអ្វីខ្លះរីឯអ្នកដែលធ្វើដំណើរជាមួយលោកសូលនាំគ្នាឈប់នៅស្ងៀមរកនិយាយអ្វីមិនកើតព្រោះគេបានឮសំឡេងតែពុំឃើញនរណាឡើយលោកសូលក្រោកឡើងទោះបើគាត់ខំប្រឹងបើកភ្នែកយ៉ាងណាក៏ដោយក៏គាត់មើលអ្វីមិនឃើញដែរគេដឹកដៃគាត់នាំចូលទៅក្រុងដាម៉ាស់ក្នុងរយៈពេល3ថ្ងៃគាត់មិនអាចមើលឃើញហើយក៏មិនពិសាបាយទឹកសោះឡើយអ្វីដែលខ្ញុំចង់ឲ្យលោកអ្នកបានមើលគឺជាអ្វីដែលបានកើតឡើងចំពោះបុរសម្នាក់នេះគឺជាមនុស្សម្នាក់ដែលប្រឆាំងយ៉ាងខ្លាំងក្លាចំពោះក្រុមជំនុំពីព្រោះនៅពេលណាមួយយើងនឹងជួបមនុស្សណាម្នាក់ហើយនិយាយទៅកាន់គេថាព្រះជាម្ចាស់អើយទូលបង្គំដឹងថាព្រះគុណរបស់ព្រះជាម្ចាស់គឺអស្ចារ្យទូលបង្គំដឹងថាព្រះជាម្ចាស់អាចសង្គ្រោះមនុស្សគ្រប់គ្នាបានប៉ុន្តែទូលបង្គំមិនប្រកាសទាល់តែសោះថាព្រះអង្គសព្ទហតិនឹងសង្គ្រោះមនុស្សប្រភេទនេះដែរឬទេនេះគឺជាគំរូដ៏ល្អឥតខ្ចោះមួយនៃមនុស្សម្នាក់ដែលព្រះជាម្ចាស់បានស្រឡាញ់ដល់គាត់ហើយមិនគិតថាគាត់បានធ្វើអ្វីឬក៏គាត់មានលក្ខណៈយ៉ាងដូចម្តេចនោះទេខ្ញុំចង់ឲ្យលោកអ្នកបានមើលឃើញពីវិធីដែលព្រះជាម្ចាស់បានចាប់ផ្ដើមធ្វើការនៅក្នុងជីវិតរបស់លោកប៉ុលពីព្រោះជាវិធីដែលព្រះជាម្ចាស់បានចាប់ផ្ដើមធ្វើការនៅក្នុងជីវិតរបស់ផងគាត់គឺជាវិធីដែលព្រះជាម្ចាស់បានធ្វើការនៅក្នុងជីវិតរបស់មនុស្សគ្រប់គ្នាដែលព្រះអង្គបានសង្គ្រោះហើយនេះគឺព្រះអង្គបានចាប់ផ្ដើមវាយរំលឹកឲ្យដឹងខ្លួនពីជម្រៅដែលនៅខាងក្នុងវាគឺជាការវាយរំលឹកឲ្យដឹងខ្លួនគឺជាជំនឿដែលមិនរង្គើនៅក្នុងអវ័យដែលមិនចាំបាច់មានភ័ស្តុតាងឬក៏មានការបញ្ជាក់អះអាងនោះទេវាក៏ជាអារម្មណ៍នៃការដឹងពីសេចក្តីត្រូវការដែលមនុស្សម្នាក់ត្រូវការអវ័យមួយដែលគេមិនអាចនឹងធ្វើបានដែលគេមិនអាចនឹងរកបានសម្រាប់ខ្លួនឯងហើយការវាយរំលឹកឲ្យដឹងខ្លួនបានចាប់ផ្ដើមរីកធំឡើងហើយក៏ក្លាយជាការដឹងខ្លួនថាព្រះជាម្ចាស់កំពុងតាក់ទងជាមួយនឹងពួកគេហើយការវារំលឹកដឹងខ្លួននេះបានចាប់ផ្ដើមធ្វើឲ្យពួកគេបានដឹងថាអ្វីដែលពួកគេត្រូវការនោះមានតែព្រះជាម្ចាស់មួយប៉ុណ្ណោះដែលអាចប្រទានឲ្យបានគ្មានសេចក្តីសង្គ្រោះឡើយបើគ្មានការវារំលឹកឲ្យដឹងខ្លួនគ្មានសេចក្តីសង្គ្រោះឡើយទាល់តែមនុស្សត្រូវបានវារំលឹកឲ្យដឹងខ្លួនថាពួកគេត្រូវការព្រះយេស៊ូវហើយដឹងខ្លួនថាពួកគេត្រូវការព្រះគ្រីស្ទនិងលក្ខណៈពិតប្រាកដរបស់ផងព្រះអង្គបើពួកគេមិនដឹងអំពីការនេះទេនោះពួកគេមិនអាចនឹងទទួលនៅការសង្គ្រោះបានឡើយដូច្នេះនៅពេលដែលមនុស្សណាម្នាក់ដែលនិយាយថាខ្ញុំនឹងបានសង្គ្រោះនៅថ្ងៃណាមួយខ្ញុំមិនចង់បានសង្គ្រោះនៅពេលឥឡូវនេះទេខ្ញុំគ្មានបំណងចិត្តចង់បានការសង្គ្រោះនៅពេលនេះទេលោកអ្នកនឹងមិនបានទទួលនៅការសង្គ្រោះឡើយបើគ្មានការវារំលឹកឲ្យដឹងខ្លួនហើយការវារំលឹកឲ្យដឹងខ្លួនគឺជាកិច្ចការរបស់ផងព្រះវិញ្ញាណបរិសុទ្ធដែលធ្វើនៅក្នុងជីវិតរបស់លោកអ្នកពីព្រោះមានមនុស្សខ្លះប្រហែលជានិយាយថាខ្ញុំនឹងបានសង្គ្រោះនៅថ្ងៃណាមួយតាមតែខ្ញុំជ្រើសរើសលោកអ្នកនឹងមិនបានទទួលនូវការសង្គ្រោះតាមតែលោកអ្នកជ្រើសរើសនោះទេដូច្នេះគឺត្រូវតែមានការវារំលឹកឲ្យដឹងខ្លួនអំពីអំពើបាបរបស់ផងយើងការវារំលឹកឲ្យដឹងខ្លួនគឺជាភាពខុសប្លែកគ្នានៅក្នុងជីវិតរបស់ផងមនុស្សគ្រប់គ្នាសូមស្ដាប់អំពីការនេះដោយយកចិត្តទុកដាក់ឧទាហរណ៍ថាមានក្មេងតូចម្នាក់ហើយក្មេងតូចនោះចង់ឲ្យព្រះយេស៊ូវបានយាងចូលគង់ក្នុងចិត្តរបស់គេហើយលោកអ្នកសួរថាតើត្រូវមានការវារំលឹកឲ្យដឹងខ្លួនដែរឬទេតើមានការវារំលឹកបែបណាដែលកើតឡើងនៅក្នុងជីវិតក្មេងតូចម្នាក់នោះប្រកាសជាគ្មានការវារំលឹកឲ្យដឹងខ្លួនទេពីព្រោះគេនៅក្មេងខ្លាំងណាស់ពិតណាស់ពួកគេបានដឹងពីភាពខុសប្លែកគ្នារវាងអ្វីដែលត្រូវធ្វើនិងអ្វីដែលខុសហើយឪពុកម្ដាយរបស់ពួកគេបានបង្រៀនពួកគេឬក៏ពួកគេបានដឹងថាអំពើបាបគឺជាការមិនស្ដាប់បង្គាប់ឪពុកម្ដាយឬក៏ជាការដែលមិនស្ដាប់បង្គាប់ដល់អ្វីដែលព្រះជាម្ចាស់បានបានបន្ទូលដូច្នេះពួកគេមានគំនិតតាក់ទងជាមួយនឹងការនេះប៉ុន្តែតើព្រះវិញ្ញាណបរិសុទ្ធវារំលឹកក្មេងនោះឲ្យដឹងខ្លួនពីអ្វីព្រះវិញ្ញាណបរិសុទ្ធនឹងវារំលឹកឲ្យក្មេងនោះដឹងពីសេចក្តីត្រូវការការវារំលឹកឲ្យដឹងខ្លួនបង្កើតបំណងប្រាថ្នាមួយនៅក្នុងចិត្តក្មេងនោះ
ថាប្រសិនបើព្រះយេស៊ូវជាអ្នកដែលឪពុកម្ដាយហើយនិងគ្រូគង្វាលរបស់ខ្ញុំបានថ្លែងប្រាប់ខ្ញុំនោះខ្ញុំចង់បានព្រះអង្គដែរខ្ញុំចង់បានការសង្គ្រោះដែរដូច្នេះក្មេងតូចនោះនិយាយដោយចិត្តក្មេងខ្ចីរបស់ផងខ្លួននិងមិនទាន់ដឹងខុសត្រូវរបស់ខ្លួនថាខ្ញុំចង់ទូលសូមឲ្យព្រះយេស៊ូវបានយាងចូលក្នុងចិត្តរបស់ខ្ញុំដែរលោកអ្នកប្រហែលជាសួរទៀតថាតើអ្នកជឿថាមនុស្សអាចសង្គ្រោះបាននៅពេលអាយុ5ឆ្នាំដែរឬទេប្រកាសជាអាចកូនទាំងពីររបស់ខ្ញុំបានទទួលនូវការសង្គ្រោះនៅពេលដែលគេមានអាយុប្រហែលជាប៉ុណ្្នឹងដែរហើយខ្ញុំបានជួបជាមួយនឹងក្មេងជាច្រើនដែលទទួលបាននូវការសង្គ្រោះនៅអាយុប្រហែលជា5ឆ្នាំ6ឆ្នាំឬក៏7ឆ្នាំផងដែរព្រះវិញ្ញាណរបស់ព្រះជាម្ចាស់មិនបានវិលរំលឹកឲ្យពួកគេបានដឹងខ្លួនពីគំនរនៃអំពើបាបដ៏អាក្រក់របស់ពួកគេនោះទេប៉ុន្តែព្រះវិញ្ញាណបរិសុទ្ធបានធ្វើឲ្យពួកគេបានដឹងពីសេចក្តីត្រូវការហើយនឹងបំណងប្រាថ្នាដែលមាននៅក្នុងចិត្តរបស់ពួកគេតើពួកគេយល់ពីអត្ថន័យនៃការផ្សះផ្សាយល់ពីអត្ថន័យនៃការញែកចេញជាបរិសុទ្ធញែកចេញជាសុចរិតយល់អត្ថន័យពីការប្រោះលោះនិងយល់អំពីការថ្វាយសិរីរុងរឿងដែរឬទេពួកគេប្រកាសជាមិនយល់ទេហើយខ្ញុំចង់សួរលោកអ្នកថាតើលោកអ្នកប៉ុន្មានអ្នកដែលបានយល់អំពីអត្ថន័យនៃពាក្យទាំងអស់នេះមុនពេលដែលលោកអ្នកបានទទួលនៅការសង្គ្រោះដូច្នេះពួកយើងទាំងអស់គ្នាគឺសុទ្ធតែជាកូនក្មេងនៅក្នុងពេលដែលឈានទៅដល់ការយល់អំពីកិច្ចការរបស់ផងព្រះជាម្ចាស់ឧទាហរណ៍មានមនុស្សម្នាក់អាយុ16ឆ្នាំដែលកំពុងតែរស់នៅក្នុងអំពើបាបរបស់ផងខ្លួនហើយព្រះវិញ្ញាណបរិសុទ្ធបានវិលរំលឹកក្មេងនោះឲ្យដឹងអំពីអំពើបាបរបស់ពួកគេហើយនោះវាគឺជារឿងមួយផ្សេងដូច្នេះវាគឺជាការវិលរំលឹកឲ្យដឹងខ្លួនពីចិត្តរបស់ពួកគេវាគឺជាការវិលរំលឹកឲ្យដឹងខ្លួនថាព្រះយេស៊ូវគ្រីស្ទជានរណាហើយឲ្យដឹងខ្លួនពួកគេថាពួកគេត្រូវការព្រះយេស៊ូវគ្រីស្ទទោះបីជាលោកអ្នកមានអាយុ16ឆ្នាំ20ឆ្នាំ30 40 50 60ឬក៏100ឆ្នាំក៏ដោយគ្មានអ្វីដែលខុសគ្នានោះទេព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់កំពុងតែធ្វើការនៅក្នុងជីវិតរបស់ផងយើងម្នាក់ម្នាក់គឺដើម្បីវារំលឹកឲ្យដឹងខ្លួនពីកិច្ចការពីរទី1អំពើបាបរបស់ផងយើងទី2គឺអង្គព្រះយេស៊ូវគ្រីស្ទហើយឲ្យដឹងថាព្រះអង្គមានដំណោះស្រាយមួយចំពោះអំពើបាបទាំងអស់នោះហើយនឹងឲ្យដឹងទៀតថានៅពេលដែលព្រះអង្គបានសគត់នៅលើឈើឆ្កាងនោះព្រះអង្គបានសងថ្លៃអំពើបាបពេញថ្លៃការវារំលឹកឲ្យដឹងខ្លួនគឺមានការជាប់ទាក់ទងទៅនឹងអំពើបាបហើយនឹងអង្គព្រះយេស៊ូវគ្រីស្ទនៅពេលដែលព្រះយេស៊ូវបានលេចមកឲ្យលោកសុលអ្នកស្រុកតាសសនៅតាមផ្លូវទៅក្រុងដាម៉ាស់នោះព្រះអង្គមិនបានមានបន្ទូលថាសុលអើយអ្នកបានបៀតបៀនដល់ប្រជារាស្ត្ររបស់ខ្ញុំអ្នកបានសម្លាប់ពួកបរិសុទ្ធរបស់ផងខ្ញុំអ្នកកំពុងតែព្យាយាមនឹងបំផ្លាញដល់ក្រុមជំនុំព្រះអង្គមិនបាននិយាយយ៉ាងដូច្នេះទេព្រះយេស៊ូវបានលេចមកឲ្យគាត់ហើយធ្វើឲ្យគាត់បានដួលចុះនិងធ្វើឲ្យគាត់ងងឹតភ្នែកព្រមទាំងធ្វើឲ្យគាត់បានគិតគឺនៅក្នុងព្រះគម្ពីរកិច្ចការជំពូក9ខ5បានចែងថាលោកសុលសួរទៅវិញថាលោកម្ចាស់អើយតើលោកជានរណាសំឡេងនោះក៏ឆ្លើយឡើងវិញថាខ្ញុំជាយេស៊ូវដែលអ្នកកំពុងតែបៀតបៀនលោកសុលគាត់បានដឹងថានេះគឺជាព្រះជាម្ចាស់ពីព្រោះគាត់បានមើលឃើញនៅអ្វីដែលគាត់មិនធ្លាប់បានឃើញពីមុនមិនមែនតែគាត់មើលឃើញប្រវត្តិមានរបស់ព្រះជាម្ចាស់ឬវត្តមានរបស់ព្រះយេស៊ូវគ្រីស្ទនោះឡើយប៉ុន្តែគាត់បានមើលឃើញពន្លឺដ៏អស្ចារ្យដែលមកគ្របសង្កត់ដែលធ្វើឲ្យគាត់បានដួលចុះហើយគាត់បានដឹងថានេះប្រកាសជាមកពីស្ថានសួគ៌ហើយហើយគាត់បានស្ដាប់ឮប្រសូរសៀងរបស់ផងព្រះជាម្ចាស់ហើយលោកសុលបានសួរថាលោកម្ចាស់អើយតើលោកជានរណាហើយព្រះយេស៊ូវបានមានបន្ទូលវិញថាខ្ញុំជាយេស៊ូវដែលអ្នកកំពុងតែបៀតបៀនបញ្ហាដែលកើតឡើងចំពោះលោកសុលនៅតាមផ្លូវនៅថ្ងៃដែលគាត់បានផ្លាស់ប្រែនោះមិនមែនជាអំពើបាបដ៏អាក្រក់របស់គាត់នោះទេបញ្ហាគឺថាតើព្រះយេស៊ូវជានរណាតើព្រះអង្គគ្រាន់តែជាគ្រូអធិប្បាយដើរគ្រប់ទីកន្លែងដ៏សាមញ្ញម្នាក់ដូចជាគ្រូអធិប្បាយផ្សេងទៀតឬក៏ព្រះអង្គគឺជាព្រះបុត្រារបស់ផងព្រះជាម្ចាស់ជាការដ៏គួរឲ្យចាប់អារម្មណ៍មួយបន្ទាប់ពីការផ្លាស់ប្រែរបស់លោកសុលរំពេចនោះព្រះគម្ពីរកិច្ចការជំពូក9ខ20បានចែងថាគាត់ចាប់ផ្ដើមប្រកាសនៅក្នុងសាលាប្រជុំភ្លាមថាព្រះយេស៊ូវជាព្រះបុត្រារបស់ផងព្រះជាម្ចាស់តើសាររបស់ផងគាត់គឺជាអ្វីសាររបស់ផងគាត់គឺប្រកាសជាសារដែលគាត់បានទទួលនៅតាមផ្លូវនៅក្រុងដាម៉ាស់ព្រះយេស៊ូវជាបុត្រារបស់ព្រះជាម្ចាស់លោកសុលប្រកាសជាដឹងថាព្រះយេស៊ូវគ្រីស្ទគឺជាមនុស្សម្នាក់ដែលមនុស្សផ្លាស់ប្រែផ្សេងទៀតបាននិយាយព្រះអង្គគឺជាបុត្រារបស់ផងព្រះជាម្ចាស់ដ៏រស់ព្រះអង្គគឺជាព្រះគ្រីស្ទដែលរស់ពីសគត់ឡើងវិញហើយព្រះអង្គកំពុងតែគង់នៅព្រះហស្តស្ដាំរបស់ផងព្រះបិតាក្នុងវេលាថ្ងៃនេះ
លោកសុលដែលជាអ្នកស្រុកតាសិសគាត់បានដឹងថាគាត់បានជួបជាមួយនឹងព្រះគ្រីស្ទដែលបានរស់ពីសគត់ឡើងវិញសូមមើលនៅក្នុងព្រះគម្ពីរយូហានជំពូក6ខ43រហូតដល់ខ44ព្រះយេស៊ូវមានបន្ទូលទៅគេថាឈប់នាំគ្នារត់តាមទៅប្រសិនបើព្រះវរបិតាដែលចាត់ឲ្យខ្ញុំមកមិនតាក់ទាញចិត្តគេទេគ្មាននរណាម្នាក់អាចមករកខ្ញុំបានឡើយរីឯខ្ញុំនឹងប្រោះអ្នកនោះឲ្យមានជីវិតរស់ឡើងវិញនៅថ្ងៃចុងក្រោយបំផុតព្រះអង្គបានមានបន្ទូលថាគ្មាននរណាម្នាក់អាចលិចមកឲ្យខ្ញុំបានទេលើកលែងតែព្រះបានទាញនាំគេមកប៉ុណ្ណោះព្រះអង្គបានមានបន្ទូលថាអ្នករាល់គ្នាបានលិចមកទាល់តែព្រះជាម្ចាស់បានទាញនាំអ្នករាល់គ្នាប៉ុណ្ណោះហើយព្រះអង្គបានមានបន្ទូលទៀតថានៅក្នុងព្រះគម្ពីររ៉ូមជំពូក8ខ28និងខ29យើងដឹងទៀតថាអ្វីៗទាំងអស់ផ្សំគ្នាឡើងដើម្បីអស់អ្នកដែលស្រឡាញ់ព្រះជាម្ចាស់បានទទួលផលល្អគឺអ្នកដែលព្រះអង្គបានត្រាស់ហៅមកស្របតាមគម្រោងការរបស់ផងព្រះអង្គដើម្បីអស់អ្នកដែលព្រះអង្គបានជ្រើសរើសទ្រង់ក៏បានតម្រូវឲ្យគេទុកជាមុនមានលក្ខណៈដូចបុត្រារបស់ផងព្រះអង្គដែរដើម្បីឲ្យបុត្រារបស់ព្រះអង្គបានជារៀមច្បងក្នុងបណ្ដាបងប្អូនជាច្រើនដូច្នេះនៅពេលដែលលោកអ្នកបានគិតអំពីសេចក្តីសង្គ្រោះរបស់លោកអ្នកនោះគ្មានការណាមួយដែលធ្វើឲ្យយើងអួតខ្លួនបានទេពីព្រោះព្រះគម្ពីរបានចែងថាយើងត្រូវបានសង្គ្រោះដោយសារព្រះគុណរបស់ផងព្រះជាម្ចាស់តើព្រះជាម្ចាស់គ្រាន់តែត្រាស់ហៅមនុស្សមួយចំនួនហើយជ្រើសរើសសង្គ្រោះមនុស្សមួយចំនួនប៉ុណ្ណោះទេឬតើព្រះអង្គជ្រើសរើសទម្លាក់មនុស្សមួយចំនួនទៀតទៅស្ថានសួគ៌ឬប្រកាសជាមិនអញ្ចឹងទេខ្ញុំចង់និយាយម្ដងទៀតថាព្រះជាម្ចាស់មិនជ្រើសរើសសង្គ្រោះមនុស្សមួយចំនួនទេហើយព្រះអង្គក៏មិនជ្រើសរើសទម្លាក់មនុស្សផ្សេងទៀតទៅក្នុងស្ថាននរកដែរព្រះជាម្ចាស់ប្រកាសជាសពហើយនឹងសង្គ្រោះមនុស្សគ្រប់គ្នាព្រះយេស៊ូវបានមានបន្ទូលនៅក្នុងព្រះគម្ពីរយូហានជំពូក12ខ32ថារីឯខ្ញុំវិញកាលណាគេលើកខ្ញុំឡើងពីដីខ្ញុំនឹងទាញមនុស្សទាំងអស់មកឯខ្ញុំហើយព្រះគម្ពីរម៉ាថាយជំពូក22ខ14បានចែងថាព្រះជាម្ចាស់ត្រាស់ហៅមនុស្សទាំងអស់តែព្រះអង្គជ្រើសរើសយកចំនួនតិចទេដូច្នេះអ្វីដែលយើងត្រូវសួរតើវាជាបំណងព្រះហឫទ័យរបស់ផងព្រះជាម្ចាស់ដែរឬទេដែលឲ្យមនុស្សម្នាក់ធ្វើជាមនុស្សដែលបាត់បង់មិនយ៉ាងដូច្នេះទីព្រះអង្គមានបន្ទូលនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី2ជំពូក3ខ9ថាព្រះជាម្ចាស់នឹងយាងមកតាមព្រះបន្ទូលសន្យារបស់ព្រះអង្គឥតបង្អែបង្អង់ដោយអ្នកខ្លះនឹកស្មានឡើយព្រះអង្គសម្ដែងព្រះទ័យអត់ធ្មត់ចំពោះបងប្អូនព្រោះទ្រង់មិនសប្បុរសធម៌ឲ្យនរណាម្នាក់ត្រូវវិនាសទេគឺទ្រង់សប្បុរសធម៌ឲ្យមនុស្សគ្រប់រូបកែប្រែចិត្តគំនិតវិញព្រះអង្គបានមានបន្ទូលថាព្រះអង្គសប្បុរសធម៌ឲ្យមនុស្សគ្រប់គ្នាទទួលបានការសង្គ្រោះដូច្នេះបទខគម្ពីរបានបញ្ជាក់យ៉ាងច្បាស់មែនទែនហើយក៏មានបទគម្ពីរជាច្រើនទៀតដែលយើងអាចរកឃើញថាបំណងព្រះហឫទ័យហើយនឹងគោលបំណងរបស់ផងព្រះជាម្ចាស់គឺចង់ឲ្យមនុស្សគ្រប់គ្នាទទួលបានការសង្គ្រោះតាមរយៈព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីររ៉ូមជំពូក10ខ13បានចែងថាបិទ្ធអ្នកណាអង្វររកព្រះនាមព្រះជាម្ចាស់អ្នកនោះនឹងទទួលការសង្គ្រោះតាមមនុស្សគ្រប់គ្នានឹងអង្វររកព្រះនាមរបស់ផងព្រះអង្គដែរទីពួកគេមិនអង្វររកព្រះអង្គទេមានមនុស្សដែលបានបដិសេធព្រះយេស៊ូវនៅសម័យរបស់ផងព្រះអង្គហើយក៏មានមនុស្សដែលកំពុងតែបដិសេធព្រះយេស៊ូវនៅសពថ្ងៃនេះដែរដូច្នេះបងប្អូនអើយប្រសិនបើលោកអ្នកគឺជាមនុស្សម្នាក់ដែលបានស្ដាប់ឮដំណឹងល្អឬក៏កំពុងតែស្ដាប់ឮនៅដំណឹងល្អប៉ុន្តែលោកអ្នកបែរជាបដិសេធព្រះអង្គហើយប្រសិនបើលោកអ្នកនៅតែបន្តការបដិសេធហើយលោកអ្នកបានស្លាប់ទៅព្រមជាមួយនឹងភាពបដិសេធព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់លោកអ្នកនោះលោកអ្នកនឹងត្រូវផ្ដាច់ចេញពីព្រះជាម្ចាស់អកលជានិច្ចដោយសារការជ្រើសរើសផ្ទាល់ខ្លួនរបស់លោកអ្នកមិនមែនដោយសារព្រះជាម្ចាស់មិនសប្បុរសទេនឹងសង្គ្រោះបងប្អូនទេមិនមែនដោយសារព្រះជាម្ចាស់មិនព្យាយាមនោះទេមិនមែនដោយសារព្រះអង្គមិនបានចាត់ព្រះបុត្រារបស់ផងព្រះអង្គមកជួបនឹងបងប្អូននោះទេមិនមែនដោយសារព្រះអង្គមិនរវីរវល់មិនឆោងចាប់ដល់មានសេចក្តីស្រឡាញ់នោះទេប្រសិនបើលោកអ្នកស្លាប់ទៅដោយគ្មានព្រះគ្រីនោះគឺដោយសារតែលោកអ្នកបដិសេធនៅសេចក្តីពិតដោយសារតែលោកអ្នកបដិសេធនៅដំណឹងល្អហើយដោយសារតែលោកអ្នកបានជ្រើសរើសរស់តាមគំនិតរស់តាមផ្លូវផ្ទាល់ខ្លួនរបស់លោកអ្នកគឺដោយសារតែលោកអ្នកនិយាយថាខ្ញុំមិនចង់មានផ្លូវរបស់ផងព្រះជាម្ចាស់នៅក្នុងជីវិតខ្ញុំទេលោកអ្នកបានជ្រើសរើសប្រឆាំងដោយមិនរុញរាទាល់តែសោះចំពោះសេចក្តីពិតនិងដំណឹងល្អហើយនិងឱកាសនៃការស្គាល់របស់ផងព្រះជាម្ចាស់មានសំណួរមួយទៀតដែលបានចោទសួរថាតើមនុស្សគ្រប់គ្នាអាចទទួលបានការសង្គ្រោះដែរឬទេ
តើមនុស្សគ្រប់គ្នាអាចត្រូវបានព្រះជាម្ចាស់ត្រាស់ហៅពួកគេដែរឬទេតើព្រះជាម្ចាស់ទាញនាំយកមនុស្សមកកាន់ព្រះអង្គដែរឬទេតើលោកអ្នកអាចបានការសង្គ្រោះនៅគ្រប់ពេលដែលលោកអ្នកចង់ដែរឬទេលោកអ្នកមិនអាចជ្រើសរើសការសង្គ្រោះតាមតែចិត្តរបស់លោកអ្នកបានទេតើតែលោកអ្នកត្រូវបានវិរំលឹកឲ្យដឹងខ្លួនពីសេចក្តីត្រូវការនៃសេចក្តីសង្គ្រោះតើតែព្រះវិញ្ញាណបរិសុទ្ធរបស់ផងព្រះជាម្ចាស់ធ្វើការនៅក្នុងជីវិតរបស់លោកអ្នកហើយលោកអ្នកនឹងដឹងអំពីការត្រាស់ហៅរបស់ផងព្រះជាម្ចាស់នៅក្នុងជីវិតរបស់លោកអ្នកហើយការនេះនឹងបញ្ចូលទៅក្នុងជីវិតរបស់មនុស្សគ្រប់គ្នាតាមរបៀបដូចគ្នានេះទីមនុស្សដ៏អាក្រក់ខូចខើបំផុតនៅលើផែនដីនេះអាចធ្វើបានត្រឹមតែអ្វីដែលព្រះជាម្ចាស់អនុញ្ញាតឲ្យពួកគេធ្វើប៉ុណ្ណោះហើយអ្វីបានជាព្រះជាម្ចាស់អនុញ្ញាតឲ្យមនុស្សខ្លះធ្វើកិច្ចការមួយចំនួនដែលព្រះជាម្ចាស់ចង់ធ្វើខ្ញុំអត់ដឹងទេប៉ុន្តែពួកគេអាចធ្វើបានត្រឹមតែអ្វីដែលព្រះជាម្ចាស់អនុញ្ញាតឲ្យគេធ្វើប៉ុណ្ណោះមិនមែនជាអ្វីដែលព្រះជាម្ចាស់សព្ទាទេឲ្យពួកគេធ្វើនោះទេប៉ុន្តែជាអ្វីដែលព្រះជាម្ចាស់អនុញ្ញាតឲ្យគេធ្វើគ្មាននរណាម្នាក់ដែលមានបំណងចិត្តសេរីភាពទាល់តែសោះគ្រប់បំណងចិត្តទាំងអស់គឺស្ថិតនៅក្រោមបំណងព្រះហឫទ័យដ៏ធំឧត្តមដ៏ខ្ពស់បំផុតនិងដ៏គ្រប់ទាំងអំណាចរបស់ផងព្រះជាម្ចាស់ដ៏នោះបើមិនដូច្នេះទេយើងនឹងមានសោកនាដកម្មនៅគ្រប់ទីកន្លែងហើយព្រះជាម្ចាស់នឹងមិនមែនជាព្រះដ៏ធំឧត្តមលើសកលលោកទាំងនេះទេដូច្នេះគ្មានមនុស្សណាម្នាក់ដែលមានបំណងចិត្តដែលមានសេរីភាពទាល់តែសោះគ្រប់ទាំងបំណងចិត្តរបស់ពួកគេគឺត្រូវបានអនុញ្ញាតមកពីព្រះជាម្ចាស់ព្រះគម្ពីរម៉ាថាយជំពូក22ខ14បានចែងថាព្រះជាម្ចាស់ត្រាស់ហៅមនុស្សទាំងអស់តែព្រះអង្គជ្រើសរើសយកចំនួនតិចទេខ្ញុំចង់ឲ្យលោកអ្នកស្ដាប់ឮយ៉ាងច្បាស់ថាព្រះជាម្ចាស់មិនដែលជ្រើសរើសសង្គ្រោះមនុស្សខ្លះហើយទម្លាក់មនុស្សខ្លះទៅក្នុងស្ថាននរកនោះទេព្រះអង្គមិនដែលធ្វើការជ្រើសរើសបែបនេះនោះទេប៉ុន្តែព្រះជាម្ចាស់ប្រកាសជាជ្រើសរើសសង្គ្រោះមនុស្សជាច្រើនបើទោះបីជាពួកគេមិនចង់ក៏ដោយដូច្នេះលោកអ្នកប្រហែលជាសួរទៀតថាតើលោកចង់មានន័យថាព្រះជាម្ចាស់នឹងធ្វើការប្រឆាំងទាស់នឹងបំណងចិត្តរបស់ផងមនុស្សឬពិតមែនព្រះអង្គទ្រង់នឹងធ្វើបែបដូច្នេះតើព្រះអង្គនឹងបំផ្លាញបំណងចិត្តរបស់ផងមនុស្សឬទេខ្ញុំគិតថាការនេះមិនមែនជាបញ្ហាទេប៉ុន្តែតើព្រះជាម្ចាស់នឹងធ្វើការប្រឆាំងនឹងបំណងចិត្តរបស់ផងមនុស្សដែរឬទេសូមអរព្រគុណដល់ព្រះជាម្ចាស់ដែលព្រះអង្គបានធ្វើការបែបដូច្នេះបើមិនដូច្នេះទេពួកយើងជាច្រើនអ្នកនឹងមិនបានសង្គ្រោះនោះទេសូមអរព្រគុណព្រះជាម្ចាស់ដែលព្រះអង្គធ្វើការប្រឆាំងនឹងបំណងចិត្តរបស់ផងយើងតើព្រះអង្គស្គាល់បំណងចិត្តរបស់ផងយើងហើយទទួលយកបំណងចិត្តរបស់ផងយើងហើយគោរពដល់បំណងចិត្តរបស់ផងយើងដែរឬទេពិតមែនហើយព្រះជាម្ចាស់ពិតជាធ្វើបែបយ៉ាងដូច្នេះប៉ុន្តែការនេះមិនមែនមានន័យថាព្រះជាម្ចាស់នឹងដកខ្លួនចេញហើយមានបន្ទូលថាសូមធ្វើជាភ្ញៀវរបស់យើងហើយធ្វើតាមអ្វីដែលអ្នកចង់ធ្វើទៅមិនមែនបែបអញ្ចឹងឡើយពីព្រោះព្រះអង្គបានចាត់ព្រះរាជបុត្រាតែមួយគត់របស់ផងព្រះអង្គមកលោកីនេះដើម្បីឲ្យយើងបានទទួលនូវការសង្គ្រោះសូមឲ្យលោកបងប្អូនបានស្ដាប់ព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់បានយាងមកចូលគង់ក្នុងលោកីនេះដើម្បីវារំលឹកឲ្យលោកីនេះបានដឹងពីអំពើបាបដើម្បីវារំលឹកឲ្យលោកីនេះបានដឹងពីសេចក្តីសច្ចរិតនិងការជំនុំជម្រះរបស់ផងព្រះជាម្ចាស់ហើយបងប្អូនអើយការវារំលឹកឲ្យដឹងខ្លួនគឺជាសម្ពាធប្រសិនបើលោកអ្នកធ្លាប់បានដឹងពីការវារំលឹកដឹងខ្លួនពីព្រះវិញ្ញាណបរិសុទ្ធនោះលោកអ្នកប្រកាសជាដឹងថាសម្ពាធនោះមានលក្ខណៈយ៉ាងដូចម្តេចហើយព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ជ្រាបពីរបៀបបង្កើតសម្ពាធទាំងនេះឡើងនៅពេលដែលសាវកពលបានដួលចុះហើយងងឹតភ្នែកហើយគាត់ត្រូវបានវាយដោយព្រះជាម្ចាស់ដ៏មានគ្រប់ប្រជេស្តានោះតើគាត់មានការអ្វីកើតឡើងការវារំលឹកឲ្យដឹងខ្លួនពីព្រះជាម្ចាស់បានលេចមកក្នុងកម្រិតដ៏ខ្លាំងក្លាបំផុតមួយដែលបានធ្វើឲ្យគាត់បានដួលចុះហើយបញ្ជាក់ថាព្រះអង្គគឺជាព្រះដូច្នេះខ្ញុំចង់សួរលោកអ្នកនៅសំណួរមួយតើមានលោកអ្នកប៉ុន្មានអ្នកគិតថាលោកសល់ដេកក្រាបនៅលើដីដោយនិយាយទៅកាន់ព្រះយេស៊ូវគ្រីស្ទហើយស្ដាប់ឮព្រះយេស៊ូវគ្រីស្ទមានបន្ទូលថាខ្ញុំគឺជាយេស៊ូវដែលអ្នកកំពុងតែបៀតបៀនតើលោកអ្នកប៉ុន្មានអ្នកបានជឿថាគាត់បាននិយាយថាខ្ញុំមិនចង់បានការរំលឹកឲ្យដឹងខ្លួននោះទេខ្ញុំមិនបានធ្វើអ្វីឡើយព្រះជាម្ចាស់អើយបំផ្លាញវាចោលទៅខ្ញុំគិតថាលោកសល់មិនអាចបដិសេធពីការទាំងអស់នេះទេលោកអ្នកប្រហែលជានិយាយថាខ្ញុំគិតថាគាត់មិនអាចបដិសេធពីការនេះបានទេពីព្រោះព្រះជាម្ចាស់បាននាំគាត់ចូលទៅក្នុងការវារំលឹកឲ្យដឹងខ្លួនព្រះយេស៊ូវគ្រីស្ទគឺជាមនុស្សម្នាក់ដែលលោកសល់បានស្អប់
ហើយនៅពេលដែលគាត់បានដឹងប្រកាសថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះតើលោកអ្នកគិតថាលោកសុលអាចនិយាយអ្វីបានទៀតក្រៅពីពាក្យថាយល់ព្រមតើគាត់អាចប្រឆាំងនឹងព្រះអង្គទៀតទេប្រសិនបើលោកអ្នកមានឱកាសសួរទៅសាវកពលនោះគាត់នឹងមានប្រសាសន៍នៅក្នុងព្រះគម្ពីរកាឡាទីជំពូក1ខ15រហូតដល់ខ16ថាប៉ុន្តែព្រះជាម្ចាស់បានជ្រើសរើសខ្ញុំទុកដោយឡែកតាំងពីក្នុងផ្ទៃម្ដាយមកម្ល៉េះហើយព្រះអង្គបានត្រាស់ហៅខ្ញុំដោយព្រះគុណរបស់ព្រះអង្គនៅពេលព្រះអង្គសព្ទហារតិសម្ដែងឲ្យខ្ញុំស្គាល់បត្រារបស់ព្រះអង្គដើម្បីឲ្យខ្ញុំនាំដំណឹងល្អអំពីបត្រាទៅជូនសាសដតីខ្ញុំពុំបានទៅសួរយោបល់ពីមនុស្សណាឡើយខ្ញុំជឿថាលោកពលបានជឿទាំងស្រុងថាគាត់បានរៀនសូត្របានបៀតបៀនហើយបានប្រឆាំងទៅនឹងក្រុមជំនុំអស់រយៈពេលជាច្រើនឆ្នាំក៏ដោយប៉ុន្តែព្រះជាម្ចាស់បានឲ្យគាត់ចាប់កំណើតមកហើយបាននាំគាត់ទៅដល់ពេលវេលាមួយដើម្បីឲ្យគាត់បានក្លាយទៅជាមនុស្សម្នាក់ដែលគាត់បានធ្វើសូមមើលពីការផ្លាស់ប្រែរបស់ផងគាត់គាត់បានក្លាយជាកម្លាំងជំរុញដល់ពូពេញដល់អំណាចបំផុតនៅក្នុងសម័យរបស់ផងគាត់គឺនៅក្នុងសម្ព័ន្ធមិត្តថ្មីហើយអស្ចារ្យជាអំណាចដែលសាសរ៉ូមមានឲ្យគាត់ទៀតពីព្រោះជំនឿគ្រីស្ទបរិស័ទបានឡើងនៅក្នុងចក្រភពរ៉ូម៉ាំងតើគាត់អាចបដិសេធបានដែរឬទេខ្ញុំគិតថាគាត់មិនអាចបដិសេធបានទេប្រសិនបើលោកអ្នកមិនទាន់បានទទួលនូវការសង្គ្រោះតើលោកអ្នកបដិសេធដែរឬទេខ្ញុំអត់ដឹងទេគឺវាអាស្រ័យទៅលើប្រភេទនៃការរំលឹកឲ្យដឹងខ្លួនដែលព្រះជាម្ចាស់បានដាក់លើលោកអ្នកតើព្រះអង្គនឹងសង្គ្រោះមនុស្សគ្រប់គ្នាឬទេមិនមែនទេពីព្រោះមនុស្សគ្រប់គ្នានឹងមិនឆ្លើយតបចំពោះការត្រាស់ហៅរបស់ព្រះជាម្ចាស់ទេព្រះអង្គនឹងត្រាស់ហៅមនុស្សជាច្រើនហើយតើព្រះអង្គនឹងសង្គ្រោះដល់មនុស្សមួយចំនួនបើទោះបីជាពួកគេចង់ឬក៏មិនចង់ដែរឬទេពិតមែនតើព្រះអង្គបានជ្រើសរើសមនុស្សមួយចំនួនសម្រាប់ភារកិច្ចរៀងៗខ្លួនដែរឬទេពិតមែនតើការនេះយុត្តិធម៌ដែរឬទេគឺយុត្តិធម៌តើគោលបំណងហើយនឹងផែនការរបស់ផងព្រះជាម្ចាស់គឺជាអ្វីព្រះជាម្ចាស់មានគោលបំណងនិងមានផែនការរបស់ផងព្រះអង្គហើយព្រះអង្គនឹងយល់ពីគោលបំណងហើយនឹងផែនការនេះសម្រាប់ជីវិតរបស់ផងយើងនៅខណៈពេលវេលាដែលលាតត្រដាងនៅក្នុងជីវិតរបស់ផងយើងនៅក្នុងពេលដែលយើងបានទទួលព្រះអង្គនៅក្នុងជីវិតរបស់ផងយើងហើយការនេះគឺព្រះជាម្ចាស់និងជាម្ចាស់ជីវិតរបស់ផងយើងនៅពេលដែលមនុស្សម្នាក់បាននិយាយមកកាន់លោកអ្នកថាចេញផុតពីខ្ញុំទៅកុំយករឿងតាក់ទងនឹងខកំពីនេះមកប្រាប់ខ្ញុំទៀតនៅពេលដែលខ្ញុំបានត្រៀមខ្លួនដើម្បីបានទទួលនៅការសង្គ្រោះរួចជាស្រេចហើយនោះខ្ញុំនឹងប្រាប់លោកអ្នកឲ្យដឹងបងប្អូនអើយខ្ញុំសូមនិយាយអំពីការនេះដោយអស់អំពីសេចក្តីស្រឡាញ់នៅក្នុងចិត្តរបស់ផងខ្ញុំថាលោកអ្នកមិនអាចបានទទួលនៅសេចក្តីសង្គ្រោះស្រេចតែពេលវេលាដែលលោកអ្នកចង់នោះទេលោកអ្នកអាចទទួលបាននូវការសង្គ្រោះលុះត្រាតែនៅពេលដែលលោកអ្នកបានចាប់ផ្ដើមដឹងអំពីការត្រាស់ហៅរបស់ព្រះជាម្ចាស់ហើយព្រះវិញ្ញាណរបស់ព្រះជាម្ចាស់នឹងនាំយកការវិភាគឲ្យលោកអ្នកបានដឹងខ្លួនតែប៉ុណ្ណោះដល់ហើយនេះហើយនៅគ្រប់ពេលដែលលោកអ្នកបានដឹងបានលឺអំពីដំណឹងល្អនោះវាសំខាន់ខ្លាំងណាស់សម្រាប់លោកអ្នកដើម្បីស្ដាប់ពីការត្រាស់ហៅរបស់ផងព្រះជាម្ចាស់អ្វីដែលខ្ញុំចង់ឲ្យលោកអ្នកបានមើលឃើញគឺជាការពិតដ៏គ្រោះថ្នាក់មួយដែលឲ្យយើងបានដឹងថាការស្ដាប់ឮពីព្រះរាជសារនៃសេចក្ដីពិតហើយប៉ុន្តែលោកអ្នកនៅតែនិយាយថាមិនព្រមទទួលតើខ្ញុំអាចនឹងអត់មានអារម្មណ៍ហើយនឹងការចាប់អារម្មណ៍ទាំងនេះដែរឬទេគឺវាអាចចំពោះខ្ញុំការទាំងនេះហើយដែលលោកអ្នកហៅថាចិត្តរឹងរូសតើខ្ញុំអាចទទួលបាននូវការសង្គ្រោះដោយចិត្តរឹងរូសនេះដែរឬទេមិនអាចទេតើហេតុអ្វីបានជាមិនអាចគឺដោយសារប្រសិនបើចិត្តរបស់លោកអ្នកคล้ายជាចិត្តរឹងរូសនោះលោកអ្នកប្រកាសជាគ្មានបំណងប្រាថ្នាចង់បានឡើយហើយលោកអ្នកបានរុញច្រានព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ចេញរហូតតរតែលោកអ្នកមិនចង់ស្ដាប់ឬព្រះរាជសារនេះលោកអ្នកនឹងមិនធ្វើអ្វីដែលតាក់ទងទៅនឹងព្រះជាម្ចាស់ទៀតទេតើលោកអ្នកនឹងបានសង្គ្រោះយ៉ាងដូចម្ដេចតើលោកចង់ប្រាប់ខ្ញុំថាខ្ញុំអាចឈានទៅដល់កន្លែងមួយនៅក្នុងជីវិតរបស់ផងខ្ញុំដែលខ្ញុំនឹងមិនចង់បានព្រះជាម្ចាស់តរតែសោះឬពិតមែនហើយដោយហេតុនេះហើយវាគឺគួរឲ្យគ្រោះថ្នាក់យ៉ាងខ្លាំងដែលស្ដាប់ឮដំណឹងល្អនៃសេចក្តីពិតហើយប៉ុន្តែបែរជាបដិសេធនៅដំណឹងល្អនោះចោលលោកអ្នកប្រហែលជាសួរទៀតថាខ្ញុំបានស្ដាប់ឮអ្វីដែលលោកកំពុងតែនិយាយដូច្នេះតើខ្ញុំទុកចិត្តលើព្រះយេស៊ូវឲ្យធ្វើជាព្រះអង្គសង្គ្រោះរបស់ខ្ញុំដោយសារការស្ដាប់ឮដែលលោកនិយាយឬខ្ញុំសូមសួរសំណួរលោកអ្នកវិញថាតើលោកអ្នកធ្លាប់មានអារម្មណ៍ពីការរំលឹកឲ្យដឹងខ្លួនដែរឬទេតើលោកអ្នកធ្លាប់មានអារម្មណ៍ថាមានអ្វីមួយដែលខុសឆ្គងដែរឬទេ
តើលោកអ្នកធ្លាប់មានអារម្មណ៍ថាមានការញែកដាច់ចេញពីគ្នារវាងលោកអ្នកហើយនឹងព្រះជាម្ចាស់ដែរឬទេលោកអ្នកប្រកាសជាធ្លាប់មានតើលោកអ្នកធ្លាប់បានធ្វើអ្វីចំពោះការនេះដែរឬទេគឺមិនអើពើពីការទាំងនេះឡើយតើលោកអ្នកបានសម្រេចចិត្តថាលោកអ្នកនឹងបំភ្លេចការទាំងនេះចោលឬតើលោកអ្នកនឹងមានសេចក្តីក្លាហានដោះស្រាយជាមួយនឹងការទាំងនេះដែរឬទេតើលោកអ្នកមើលឃើញដែរឬទេនៅពេលឥឡូវនេះព្រះជាម្ចាស់កំពុងតែរុញនាំលោកអ្នកតាមរយៈព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ខ្ញុំចង់លើកទឹកចិត្តឲ្យអស់លោកបងប្អូនទូលសូមព្រះអង្គឲ្យអត់ទោសនៅអំពើបាបរបស់លោកអ្នកហើយទូលប្រាប់ព្រះអង្គថាព្រះជាម្ចាស់អើយទូលបង្គំពិតជាជឿថាព្រះគ្រីស្ទគឺជាព្រះបុត្រារបស់ផងព្រះជាម្ចាស់មែនទូលបង្គំពិតជាជឿថាព្រះវរបិតាបានចាត់ព្រះអង្គមកកាន់លោកីនេះដើម្បីសុគតជំនួសអំពើបាបរបស់ទូលបង្គំហើយទូលបង្គំពិតជាជឿថាទីបន្ទាល់នៃព្រះគម្ពីរហើយទូលបង្គំពិតជាព្រមទទួលព្រះអង្គដោយជំនឿឲ្យព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះជាព្រះអង្គម្ចាស់និងជាម្ចាស់របស់ទូលបង្គំហើយនៅរំពេចនោះពេលដែលលោកអ្នកបានធ្វើដូច្នេះនោះព្រះអង្គនឹងក្លាយជាព្រះអង្គសង្គ្រោះរបស់លោកអ្នកភ្លាមហើយបន្តមកទៀតលោកអ្នកត្រូវធ្វើអ្វីគឺលោកអ្នកត្រូវតែស្វែងរកក្រុមជំនុំណាមួយដែលបង្រៀនពីសេចក្តីពិតទទួលបានជ្រមុជទឹកហើយសូមឲ្យលោកអ្នកបានធ្វើឲ្យជីវិតរបស់លោកអ្នកបានចាប់ផ្ដើមគិតអំពីព្រះជាម្ចាស់តាមមនុស្សគ្រប់គ្នានឹងមានបទពិសោធន៍ដូចជាបទពិសោធន៍នៅតាមផ្លូវទៅក្រុងដាម៉ាស់ដែរទីគឺมันមានឡើយប៉ុន្តែនៅពេលណាដែលលោកអ្នកបានទទួលនូវការសង្គ្រោះដោយសារព្រះគុណរបស់ព្រះជាម្ចាស់នោះជីវិតរបស់លោកអ្នកនឹងប្រែក្លាយជាថ្មីព្រះគម្ពីរកូរិនថូសខ្សែទី2ចំពុក5ខ17បានចែងថាប្រសិនបើអ្នកណាម្នាក់នៅរួមរស់ជាមួយព្រះគ្រីស្ទអ្នកនោះបានកើតជាថ្មីអ្វីអ្វីពីអតីតកាលបានកន្លងផុតទៅហើយអ្វីអ្វីទាំងអស់បានប្រែមកជាថ្មីវិញដូច្នេះប្រសិនបើព្រះរាជសារនេះមានពេញដោយសេរីរុងរឿងការផ្លាស់ប្រែចិត្តនិងពោពេញដោយអំណាចដោយដែលយើងបាននិយាយនោះពួកយើងទាំងអស់គ្នានឹងត្រូវបានថ្លែងប្រាប់ពីពួកវាដល់មនុស្សគ្រប់គ្នានៅគ្រប់ទីកន្លែងដែលយើងរស់នៅអរព្រះគុណព្រះជាម្ចាស់ដូច្នេះនៅពេលនេះសូមឲ្យយើងបានសម្រុំចិត្តអធិដ្ឋានជាមួយនឹងខ្ញុំអរព្រះវរបិតាអើយនៅថ្ងៃនេះយើងខ្ញុំសូមអរព្រះគុណដល់ព្រះអង្គចំពោះសេចក្តីអត់ធ្មត់របស់ព្រះអង្គនៅក្នុងការរំលឹកឲ្យយើងខ្ញុំបានដឹងខ្លួននិងការបន្តគង់នៅជាមួយនឹងយើងខ្ញុំតតែយើងខ្ញុំព្រមទទួលជាសម្រាប់មនុស្សខ្លះអាចឆ្លើយតបភ្លាមៗហើយសម្រាប់មនុស្សខ្លះទៀតអាចត្រូវការពេលវេលាបន្តិចម្ដងបន្តិចម្ដងរហូតទាល់តែមានការសម្រេចចិត្តហើយសម្រាប់មនុស្សខ្លះទៀតប្រហែលជាទាល់តែមានបទពិសោធន៍ពិបាកច្រើនកើតឡើងសម្រាប់ពួកគេទើបពួកគេបានឆ្លើយតបចំពោះការសង្គ្រោះរបស់ផងព្រះអង្គប៉ុន្តែយើងខ្ញុំសូមអធិដ្ឋានសម្រាប់មនុស្សជាច្រើនដែលបានធ្វើឲ្យខ្លួនពួកគេអាក្រក់ដែលបានធ្វើឲ្យខ្លួនពួកគេខកខើគ្មានសេចក្តីសង្ឃឹមហើយគ្មានជំនឿជឿថាបានសង្គ្រោះនៅយើងខ្ញុំសូមអធិដ្ឋានឲ្យពួកគេបានស្គាល់ពីការផ្លាស់ប្រែលើរូបរបស់លោកសុលដែលជាអ្នកស្រុកទើសិសដែលបានក្លាយទៅជាសាវកពលនិងឲ្យដឹងថាប្រសិនបើព្រះអង្គអាចសង្គ្រោះដល់គាត់បាននោះព្រះអង្គប្រកាសជាអាចនឹងសង្គ្រោះដល់ពួកគេបានដែរបាទយើងខ្ញុំសូមអធិដ្ឋានដោយនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនព្រះជាម្ចាស់អាចផ្លាស់ប្រែជីវិតរបស់មនុស្សគ្រប់គ្នានៅគ្រប់ទីកន្លែងនិងនៅគ្រប់ពេលវេលាបានប៉ុន្តែយើងត្រូវបានបង្ខំឲ្យឆ្លើយតបនៅពេលដែលព្រះអង្គត្រាស់ហៅយើងប្រសិនបើលោកអ្នកមានអារម្មណ៍ថាមានការរំលឹកឲ្យដឹងខ្លួននៅខាងក្នុងនោះបណ្ឌិតឆាស្ទិនលីបានជំរុញលោកអ្នកឲ្យព្រមទទួលយកហើយឆ្លើយតបចំពោះអារម្មណ៍នោះនៅពេលឥឡូវនេះសូមទទួលយកព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់លោកអ្នកនៅថ្ងៃនេះហើយចាប់ផ្ដើមដំណើរជីវិតដ៏វែងឆ្ងាយជាមួយនឹងព្រះជាម្ចាស់ចុះនៅពេលលោកអ្នកទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះលោកអ្នកត្រូវតែប្រកាសពីសេចក្តីពិតនេះដល់អស់អ្នកដែលនៅជុំវិញលោកអ្នកព្រះយេស៊ូវបានមានបន្ទូលនៅក្នុងគម្ពីរម៉ាថាយចំពុក5ខ13រហូតដល់ខ16ថាអ្នករាល់គ្នាជាអំបិលសម្រាប់មនុស្សលោកប៉ុន្តែបើអំបិលបាត់ជាតិប្រៃហើយតើគេនឹងយកអ្វីមកធ្វើឲ្យប្រៃឡើងវិញបានអំបិលនោះមានប្រយោជន៍អ្វីទៀតទេគឺមានតែបោះចោលទៅខាងក្រៅឲ្យមនុស្សដើរជាន់ប៉ុណ្ណោះអ្នករាល់គ្នាជាពន្លឺសម្រាប់បំភ្លឺមនុស្សលោកគេមិនអាចលាក់កំបាំងក្រុងណាដែលសង់នៅលើភ្នំបានឡើយគេមិនដែលអុជចង្គៀងហើយយកធុងក្របពីលើនោះទេគឺគេតែងយកចង្គៀងនោះបំភ្លឺអស់អ្នកដែលនៅក្នុងផ្ទះចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបំភ្លឺមនុស្សទាំងឡាយដូច្នោះដែរគេនឹងឃើញអំពើល្អដែលអ្នករាល់គ្នាប្រព្រឹត្តហើយលើកតម្កើងស្រីរុងរឿងព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខសូមចូលរួមជាមួយយើងខ្ញុំនៅសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរ